សួស្តីបងប្អូនអរគ្នាថ្ងៃនេះយើងមករៀនពីការបង្កើត account Flow Music ដើម្បីប្រើប្រាស់ AI សម្រាប់ generate video បាទមេរៀនមួយនេះគឺបងមួយចំនួនគាត់បានចេះហើយក៏ប៉ុន្តែខ្ញុំធ្វើសម្រាប់បងដែលអត់ទាន់ចេះបាទដើម្បីចូលទៅបង្កើតនៅ account Flow Music អ្នកគ្នាត្រូវបើកនៅ browser របស់យើងរួចយើង search រកពាក្យថា Flow Music បន្តមកទៀតអ្នកគ្នាចុចនៅលើ website លើគេនេះមកបាទរួចយើងនឹងឃើញ website របស់ Flow Music បន្តមកទៀតអ្នកគ្នាត្រូវតែចុចនៅកន្លែងពាក្យថា login បន្តមកវានឹងទាមទារឲ្យអ្នកគ្នា link Gmail ជាមួយនឹងវាអញ្ចឹងអ្នកគ្នាធ្វើការចុចលើរូប Gmail នេះមកបាទរួចយើង select លើឈ្មោះ Gmail របស់យើងមកបន្តមកទៀតអ្នកគ្នាចុចពាក្យថាបន្តបាទរួចនៅម្ដងកន្លែងនេះអ្នកគ្នាបើកคลิกប៊ូតុងនេះមួយយើងចុចពាក្យថា get start តមកយើងចុចពាក្យថា agree បាទបន្តមកទៀតវាឲ្យយើងដាក់ឈ្មោះអញ្ចឹងយើងវាយឈ្មោះមកឈ្មោះរបស់យើងត្រូវតែលាយលេខកតុយបាទឥឡូវនេះយើងបានបង្កើតនៅ account Flow Music ហើយអញ្ចឹងដើម្បីចូលទៅប្រើប្រាស់generate ជាវីដេអូអ្នកគ្នាត្រូវចុចនៅកន្លែង music video យើងចុចកន្លែងនេះមករួចយើងចុចពាក្យថា new music video ចុចកន្លែងនេះមកបាទរួចអ្នកគ្នាឃើញផ្ទាំងនេះអ្នកគ្នាចុចពាក្យថា got it បាទឥឡូវយើងចុចម្ដងទៀតអូខេវានឹងចេញបែបនេះបាទនៅត្រង់កន្លែងនេះអ្នកគ្នាអាចចុចកន្លែងសញ្ញាបូកនេះមកយើងយក image បាទអញ្ចឹងយើងអាចបំលែងពីរូបភាពទៅវីដេអូឬក៏យើងដាក់ព្រមយកតែម្ដងក៏បានដែរបាទបន្តមកទៀតកន្លែងព្រមនេះអ្នកគ្នាអាចសរសេរខ្លីៗសិនមកក៏បានអញ្ចឹងយើងចាំមើលមេរៀនក្រោយរបៀបនៃការសរសេរព្រមជាមួយវាបាទអញ្ចឹងនៅកន្លែងនេះអ្នកគ្នាធ្វើការកំណត់ setting យើងដាក់ 16.9 សម្រាប់ទម្រង់ផ្ដេកក្បៀសមួយមក10វិនាទីក្បៀសមួយទៀតមក18ក្បៀសមួយទៀត audio បាទអញ្ចឹងយើងចុច generate មកវានឹងធ្វើការ generate ជាវីដេអូហើយបាទអញ្ចឹងសម្រាប់ account Flow Music អ្នកគ្នាអាច generate បានចំនួន50វីដេអូអញ្ចឹងអ្នកគ្នាត្រូវតែរៀនមេរៀនរបៀបនៃការរែក Gmail ណាបាទដើម្បីយើងមាន Gmail ច្រើនយើងអាចប្រើប្រាស់វាបានច្រើនអានេះវីដេអូវាគឺកម្រិតគុណភាពល្អបាទអូខេឥឡូវវាបានធ្វើការ generate វីដេអូមកហើយបាទអ្នកគ្នាអាចចាក់មើលបានបាទសម្រាប់ AI វានេះយើងអាចប្រើប្រាស់វាបាន free អញ្ចឹងវាល្អសម្រាប់យើងទើបតែចាប់ផ្ដើម